ពី CY Door and Window ចាថ្ងៃនេះសូមលើកបង្ហាញនៅប្រភេទសំណាញ់មូសអាលុយមីញ៉ូមប្រើជាមួយនឹងទ្វារបង្អួចចាដែលយើងអាចប្រើបានណាចាជាប្រភេទសំណាញ់មូសមួយផ្ទាំងចាហើយបន្តចាដោយសំណាញ់មូសពីរបើកចានេះគឺជាប្រភេទសំណាញ់មូសដែលយើងប្រើជាមួយនឹងបង្អួចដូចគ្នាចានេះអាចបើកបានបែបនេះចាហើយក៏មានគន្លឹះចាក់ផងដែរចាបងបងនេះគឺយើងមានសោផងដែរចា ហើយនេះគឺជាប្រភេទសំណាញ់មុខ3បើកចាបងបងអាចប្រើជាមួយនឹងបង្អួចដូចគ្នាចានេះគឺបង្អួចដែលយើងមាន fix ក្រោមហើយនិង fix លើចាគឺយើងអាចប្រើសំណាញ់មុខ3បើកនេះបានចាចំពោះសំណាញ់មុខទាំងអស់នេះចាគឺរឹងមាំខ្លាំងមែនទែនជាប្រភេទសំណាញ់មុខអាលុយមីញ៉ូមដែលយើងមាន3ពណ៌ពណ៌សពណ៌ខ្មៅនិងពណ៌ប្រផេះចាបងបងបន្តទៅដោយសំណាញ់មុខ clipboard ចាគឺមានគ្រប់តម្រូវការរលូន smooth មែនតើណាបងបងហើយយើងក៏មានជាប្រភេទសំណាញ់មុខ clipboard ពីរបើកបែបនេះផងដែរបងបងចានេះ គឺរលូន smooth ខ្លាំងមែនតើក្នុងការរុញចាទាញឆ្វេងទាញស្ដាំចំពោះគុណភាពគឺរឹងមាំហើយបងបងអាចធ្វើការកម្មង់ទិញមិនត្រឹមតែជាប្រភេទសំណាញ់មូសដែលយើងកាត់គ្រោងហើយមានជាប្រភេទសំណាញ់មូសភ្លីបត់ទេបងបងអាចកម្មង់ទិញជាកីជាដុំជាម៉ែត្រក៏បានផងដែរចាគឺមានគ្រប់តម្រូវការជូនទៅកាន់អតិថិជនតែម្ដងតំណែងតំណងព័ត៌មានលម្អិតមកកាន់ CY Door and Window ចា bye bye.